ជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមមនោសង្គម YouTube ទាំងអស់គ្នាអបសុគុនកញ្ញាបញ្ចេងបော့ថ្មីចង់ទៅផ្ទះក្នុងឱកាសបន់ជល់ឆ្នាំប្រពៃនីជាតិខ្មែរស្ដាប់ហើយធ្វើឲ្យមហាជននឹកស្រណោះដងស្រុកកម្ពុជាខ្លាំងណាស់ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងនេះសូមប្រិយមិត្តជួយ Subscribe និង Like ជាការពัฒนาដោយតែប្រចាំមិត្តបានជ្រាបដំណឹងហើយត្រឹមតែរយៈពេលមួយសัปดาห์ទៀតនេះទេនឹងដល់វិធីដ៏ធំរបស់កម្ពុជាយើងហើយគឺវិធីបន់ចូលឆ្នាំខ្មែរប្រពៃជាតិដែលជាវិធីបន់មួយដែលបងប្អូនខ្មែរសឹងតែទូទាំងប្រទេសតែងតែធ្វើការត្រឡប់ទៅផ្ទះទៅស្រុកកំណើតដើម្បីជួបជុំបងប្អូននិងពុកម៉ែនៅស្រុករៀងខ្លួនក្នុងឱកាសឆ្នាំនេះជាក់ស្ដែងផងដែរនូគណៈដែលកាន់តែကြាកថ្ងៃចូលឆ្នាំបែបនេះ កំពូលរាជជំន ्रिय នរនាងអបសុគុនកញ្ញាបានឆ្លៀបឱកាសបញ្ចេញបົດថ្មីមួយបົດដែលមានចំណងជើងថាចង់ទៅផ្ទះសម្រាប់ឆ្នាំនេះតែម្ដងពុទ្ធជាពិរោះនឹងជាដោតខ្លាំងណាស់បានស្ដាប់នឹងទស្សនាហើយធ្វើឲ្យមហាជនជាច្រើននឹករលឹកដល់ស្រុកកំណើតពុកម៉ែបងប្អូននៅឯស្រុកស្រែចំការយ៉ាងខ្លាំងរហូតមានការស៊ែនឹងចែករំលែកគ្នាជាហូរហែដោយសារតែអារម្មណ៍នឹកស្រុកកំណើត អ្នកពុកនឹកម៉ែបងប្អូនឃើញថាបទចម្រៀងមួយបទនេះពិតជាមានអន្តរនៃពិរោះរំដំនិងចាក់ដោតចំបៃដងរបស់បងប្អូននៃចាក់ឆ្ងាយផ្ទះសំប aign ធ្វើឲ្យគាត់នឹកដល់ស្រុកភូមិនឹកដល់ពុកម៉ែបងប្អូននឹកដល់សកម្មភាពដែលធ្វើដំណើរនឹងរៀបចំខ្លួនទៅផ្ទះដោយនាងអោសុគន្ធកញ្ញាបានរៀបចំនិងសម្ដែងនៅក្នុងបទចម្រៀងមួយបទនេះ ពុតជាធ្វើឲ្យបងប្អូនអ្នកបានទស្សនាឲ្យអ្នកណាក៏ពិរោះអ្នកណាក៏ត្រូវចិត្តមានការសារនឹងចែករំលែកយ៉ាងច្រើនហូវហែធ្វើឲ្យអ្នកនាងអបសុគន្ធកញ្ញាចេញមួយបទនេះពុតជាត្រូវចិត្តរបស់អ្នកស្ដាប់ខ្លាំងមែនតើនឲ្យព្រោះក្នុងឱកាសនេះម្នាក់ម្នាក់កំពុងតែតន្ទឹងរង់ចាំឱកាសនឹងថ្ងៃត្រឡប់ទៅផ្ទះស្រុកកំណើតដើម្បីជួបជុំពុកម៉ែបងប្អូន សបាយនឹងធ្វើវិធីបនប្របីនិជាតិផងដែរចាដូច្នេះតបបរិមានតេតតងតឹងរឹងរាររបស់រនាងអោសុគុនកញ្ញាបានចេញ MV បតថ្មីដល់ពីរនដំនឹងចាក់ចំមេដងរបស់បងប្អូនន័យថ្ងៃពីស្រុកកំណាតគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានបរិមានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រយមិត្តជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា